ឲ្យល្អហើយការដែលអ្នកឯងដុតរូបខ្ញុំបានតកៃថាអ្នកឯងបានវាយវាយក្រាមឈូសបន្ថែមដូច្នេះកុំនិយាយពាក្យថាមុនទៅអាមសៀនេះគឺបោកថាលោកហ៊ុនសែនទៅហ្នឹងត្រូវគេចាប់ផុតពេលគេចាប់គេថាទៅចរចាចាំតែចរចាតាហ៊ុនសែនអត់ត្រូវការចរចាជាមួយណាទេចរចាជាមួយអាអ្នកជាប់គុកមិនចរចាទេអាក្រុមជាប់គុកតែត្រូវគេរំលាយគឺគ្មានការចរចាណាចាំធ្វើអីទៅតាដឹងតែកលឹះនៅដៃហ៊ុនសែនហើយទៅដុតរូហ៊ុនសែនវាមិនជាប់មិនមែនហ៊ុនសែនដាក់អន្ទាក់ទេក៏ប៉ុន្តែអ្នកឯងទៅផុតកុំនោះក៏ហោមទៅហើយអញ្ចឹងបានសង្កេតថាអ្នកឯងស្ទើរភ្លើងណាស់ខាងនយោបាយអ្នកឯងគួរមានការអត់ធ្មត់ហើយអ្នកឯងសុំទទួលចរចាល្អជាងប៉ុន្តែដល់អ្នកឯងវាយតាមរបៀបដុតរូបហ៊ុនសែនអញ្ចឹងហ៊ុនសែនថែមទៀតថាដួងកៅហ៊ុនសែននៅនឹងរូបនេះអញ្ចឹងតើទៅវាយនេះដែលនៅនឹងពហិយលោកទាំងអស់អានឹងបានសម្រាប់ហ៊ុនសែនបានទៅវាយវើបំលោកដាក់របស់យកបើពួកនេះវាចូលចិត្តតែនិយាយស្អីវាទៅនឹងយើងថាសោះវាថាខ្វៅអញ្ចឹងទេដល់យើងថាទៅដុតរូបឬអានេះដុតរូបមកចាញ់មែនមែនចូលមែនអញ្ចឹងយល់ហើយណានយោបាយណាយចិត្តអត់ត្រជាក់ណាយចិត្តក្រៅណាយចិត្តភ្លើងដូច្នេះណាយបិទទ្វារខ្លួនឯងតែបិទទ្វារខ្លួនឯងសូមបីតាអ្នកចូលគុកនៅពេញដែរសូមលើកលែងទោសក៏ត្រូវតែជាប់គុកបន្ថែមដែរគ្មានលើកឲ្យឯងទេដោយសារពួកអាមេចង្រៃយកវាធ្វើសកម្មភាពបែបហ្នឹងអញ្ចឹងសូមបន្តជាប់គុកតទៅទៀតទៅសូមបន្តជាប់គុកតទៀតទៅអាខ្លះសូមមកខ្ញុំតាផ្ញើតាមទូតផងផ្ញើតាមអ្នកនេះផងឯងដោះលែងហុងសុងរួមួយគេថាអានឹងសពៀនអន្តរជាតិអឺអញ្ចឹងបើកាលណានៅតែបន្តអាធននឹងអញមិនលើកលែងឲ្យអាណាទេប្រាប់ឲ្យហើយទៅជាប់គុកគ្រប់ហើយបាច់អីបញ្ចូលក្នុងអាជប់អីលើកលែងទោសអីណាព្រោះអាខ្លះអត់តន់សារក្រៅតន់ចូលស្ថាបរនេះនៅក្រីឥឡូវទេនៅក្រីឥឡូវទេទុកគេណាស់ព្រោះអាមេវាប្រហើនពីយើងលើកឲ្យមួយដោយការសុំទោសជាលិលាអសយើងលែងលើកទៅអត់ប៉ុន្តែអាមេវានោះវាថាដោយសារសពៀតអន្តរជាតិអញ្ចឹងទុកឯងទាំងអស់ទុកនៅនឹងអាណាជាប់គុកប្រមាណជាប់ឲ្យគ្រប់ថ្ងៃគ្រប់ខែទៅកុំខ្វល់ពេកចាំដល់ហ៊ុនសែនជាប់ឈប់ធ្វើនយោបាយអន្តរជាតិក៏នៅតែជាប់គុកតទៀតព្រោះអាខ្លះលែង20ឆ្នាំនងហ៊ុនសែនធ្វើនយោបាយអន្តរជាតិត្រឹមតែតាំងតដល់ឆ្នាំទៀតតាអញ្ចឹងអាខ្លះជាប់គុកចាំនយោបាយរដ្ឋត្រីក្រោយទៅនយោបាយរដ្ឋត្រីនេះអត់លើកហើយមកពីមេហើយអាក្រក់ពេកអាហ្នឹងឲ្យវាអញ្ចឹងទៅចោះ
กรรมปี